ាំងចិត្តគោរពមិត្តនឹងអភិសាយថាភាពសូមរៀបរាប់បន្តិចថារៀបរាប់ថាតើព្រះពុទ្ធបដិមាពេលដែលកសាងហើយត្រូវតែចាំបាច់អភិសាយអញ្ចឹងឬយើងឆ្លើយថាម៉េចដែរញាតិខ្ញុំរាល់ព្រះពុទ្ធបដិមាពេលដែលធ្វើហើយនឹងចាំបាច់តលទៅអភិសាយទៅបានយើងថ្វាយបង្គំបានបន់ឬក៏មិនអភិសាយអាចថ្វាយបង្គំបានដែរចម្លើយថារឿងអភិសាយជាកិច្ចមួយកុសលដតីចឹងប៉ុន្តែទំនៀមចាស់បុរាណអ្នកកាន់ពុទ្ធសាសនាមិនថាខ្មែរមិនថាថៃភូមាទេក្រោយពេលកសាងព្រះពុទ្ធបដិមារួចហើយដើម្បីជំរះចិត្តហើយឲ្យមានការជ្រះថ្លារិតក្រៃលែងឡើងគឺមានកិច្ចពុទ្ធាពិសេសនឹងដើម្បីជំរះនៃចិត្តហើយទេវតាទាំងឡាយពេលដែលបានមកហើយឃើញព្រះពុទ្ធរូបមានការអភិសេកដោយការយកធួររបស់ព្រះសម្មាសម្ពុទ្ធមកស្វាធ្យាយដូចបញ្ចូលធួរទៅក្នុងព្រះពុទ្ធរូបនឹងចឹងមានសេចក្តីគោរពចឹងពេលអមនុស្សគេមើលមកទៅឃើញព្រះពុទ្ធរូបរបស់យើងមានចាញ់ពន្លឺអីចឹងទៅណាពន្លឺរស្មីហើយជាពិសេសអមនុស្សផ្សេងៗគាត់តែឃើញគឺខ្លាចមិនហ៊ានចូលមកអីចឹងទៅអានឹងអញ្ចឹងនៅក្នុងដីកាបញ្ជាក់ប្រាប់ថាព្រះពុទ្ធរូបដែលមានកិច្ចអភិសេកត្រឹមត្រូវមានរទ្ធានុភាពក្រៃលែងជាងព្រះពុទ្ធបដិមាដែលមិនបានអភិសេកចឹងហើយទៅគូអភិសេកចឹងហ៎តែបើសិនតែយើងមិនទាន់មានពេលទេមិនទាន់អភិសេកក៏អាចផ្សាយអង្គមបានដែរហ្នឹងហ៎សំខាន់គឺទឹកចិត្តជ្រះថ្លានឹងកាលណាមានទឹកចិត្តជ្រះថ្លាហើយគឺយើងអាចផ្សាយអង្គមបានព្រោះបុណ្យកុសលវាសំខាន់ទៅលើចិត្តកាលណាចិត្តយើងគិតថានេះព្រះពុទ្ធរូបតំណាងព្រះសម្មាសម្ពុទ្ធយើងផ្សាយអង្គមបុណ្យកុសលក៏កើតឡើងអញ្ចឹងបើបុណ្យកុសលក៏បានកើតឡើងហើយអត់មានមេព្រំណាមហាខត់យើងបាននេះក្រឹងថាកិច្ចអភិសេកនេះជាទំនៀមមួយដែលល្អអញ្ចឹងហើយយើងគួរធ្វើដែរតែអញ្ចឹងបើអញ្ចឹងសូមមុនកូនចាស់គ្រប់ព្រះអង្គញាតិញោមយើងគ្រប់គ្នាកិច្ចអភិសេកជាដំបូងគឺស្វាជ័យនមោបន្ទាប់ពីនឹងគឺអនេកជាតិគាថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានឧទានមួយលើដោយបដិចសមុបាទមានអវិជ្ជាបច្ចយានិងអវិជ្ជាយៈត្វើហើយនឹងគាថាដែលជាយតិហវេតបពីដឹងមានធัวគឺហេតុបច្ចយោហើយនឹងជាយន្តោចុងក្រោយមួយទៀតគឺកិច្ចដែលត្រូវស្រេចជាយធគគឺកិច្ចចុងក្រោយគេបង្អស់កិច្ចស្រេចជាយខុសគឺជាកិច្ចចុងក្រោយអញ្ចឹងសូមគុណចាស់គ្រប់ព្រះអង្គជាស្រេចញាតិញោមយើងគ្រប់គ្នាថាភាពសុខបែបគាថាសំឡេងអាចមិនដូចខ្មែរ 100% ទេដោយសារអាត្មាសុខស្វាជ័យជាទម្រង់លក្ខណៈគាថាជាបត់មួយមួយអញ្ចឹងញាតិញោមអាចស្វាជ័យបានក៏សូមជ័យណាស់ប៉ុហើយមិនជាយូរទេនឹងហើយជាអាចរវាងកន្លះម៉ោងហ្នឹងគឺចប់ហើយប៉ុអញ្ចឹងហើយមួយទៀតសូមឲ្យយកតុកមួយហើយដាក់ភេសជ្ជៈនិងទឹកសម្រាប់ថ្វាយព្រះអង្គណាតុកមួយសម្រាប់ដាក់ភេសជ្ជៈនិងទឹកថ្វាយព្រះអង្គដាក់កំរាលមួយផងទៅកំរាលមួយអញ្ចឹងក្រោយអភិសេកហើយវេទាំងការវេទាំងភេសជ្ជៈទាំងទឹកថ្វាយព្រះអង្គអញ្ចឹងហ៎ហ្នឹងហើយអញ្ចឹងឲ្យញាតិញោមរត់តែចម្រើនដោយបុណ្យកុសលយើងមានកម្មវិធីផ្សេងដើម្បីឲ្យពុទ្ធបរិស័ទយើងមានឱកាសក្នុងការថ្វាយទានចំពោះព្រះសម្មាសម្ពុទ្ធនឹងអញ្ចឹងសូមអនុមោទនាសាធុ
នៈមោតសវិកវៈតោអរហតោសម្មាសម្ពុទ្ធាសនៈមោអរហតោសម្មាសម្ពុទ្ធាសនៈមោអរហតោសម្មាសម្ពុទ្ធាសធូដែលនឹងត្រូវស្វាគមន៍ក្នុងពេលបន្តិចនេះគឺជាធូដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបាននឹកឃើញក្រោយពីព្រះអង្គបានត្រាស់ដឹងហើយក៏បានឧទាននូវវាចានៅធូដែលព្រះអង្គបានដឹងបានឃើញបានពាល់ត្រូវដែលជាហេតុឲ្យព្រះអង្គបានត្រាស់ជាព្រះសម្មាសម្ពុទ្ធដូច្នេះដើម្បីឲ្យព្រះពុទ្ធរូបនៅចំពោះមុខយើងក្លាយទៅជាព្រះពុទ្ធរូបពិតប្រាកដគឺយកធម៌ទាំងនោះមកស្វាធ្យាយអភិសេកព្រះអង្គដូចតទៅមានតុកមួយល្អយកល្អដាក់ទឹក5 6ដបភេសជ្ជៈ5 6ដបតាមដែលមានទៅលើល្អល្អហ្នឹងហ្នឹងឲ្យមានកម្រាលអញ្ចឹងហ៎មានកូនតុកមួយល្អ